ែនេះជាស្រែដ៏ល្អបំផុតនៅក្នុងតំបន់ជីងជើណាលោកមើលចុះភ្លៀងខ្លាំងធ្លាក់3យប់3ថ្ងៃទៅហើយស្រែនេះមិនដែលលិចហើយលោកមើលខាងនោះទៅមើលសុទ្ធតែទឹកស្រែត្រូវលិចលង់ទាំងអស់តែម្ដងណាឃើញដែរទេលិចអស់ទៅហើយនោះក៏ជាស្រែដែរមែនទេមែនហើយស្រែទាំង5ហិកតារបស់យើងត្រូវតែលិចទឹកទាំងអស់តែម្ដងលំលាស្រែរបស់អ៊ំ5ហិកតាមើលទៅឆ្នាំនេះប្រកាសជាទទួលបានផលមិនបានទេមែនហើយមិនត្រឹមតែ5ហិកតានេះទទួលផលមិនបានទេតែពួកខ្ញុំត្រូវតែបងពុនស្រែ10ហិកតាទៅទៀតហេតុអីទៅពីព្រោះកាលពី10ឆ្នាំមុនរាជការចុះឈ្មោះស្រែចម្ការស្រែរបស់ខ្ញុំមាន10ហិកតាតែឆ្នាំទី2ទឹកចំនួនកើនឡើងលិចលង់5ហិកតាពេលដែលទឹកស្រកសល់តែខ្សាច់នៅលើមិនអាចធ្វើស្រែបានទេប៉ុន្តែរាជការនៅតែទាមទារឲ្យស្រែទាំងនោះត្រូវតែបងពុនឲ្យគ្រប់តែខ្ញុំធ្វើស្រែបានតែ5ហិកតាប៉ុន្តែបងពុនត្រូវបង10ហិកតាពិតជាវេទនាណាស់អើយអើយណែណែណែលំលីអូលោកម្ចាស់តន់យ៉ាងម៉េចណាថ្ងៃនេះបានប្រាក់គ្រប់ចំនួនបងហើយនៅនឹងហ៎នៅទេតាមពីព្រឹកមិនទាន់លោកបានមកកម្មសេនបានប៉ែណាបងពុនទៅហើយនិយាយថាមិញនឹងហ៎ហើយពួកឯងណែវ៉ៃបាទយកដោះស្ពៃនេះទាំងអស់ហ៎បាទមិនឯងធ្វើប្រាប់ណាខ្ញុំមិនសុខចិត្តនោះទេហ៎ឯងជឿថាយើងមិនប្រកាន់ឯងមកទេហ៎ហិយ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 ពួកឯងចូលលេងលេងចាំយើងចាំមើលលេងលេងលេងយើងណែអើលេងបងប្អូនអូនបានហើយបានហើយអើបងប្អូនអរគុណបងប្អូនអរគុណអឺមេត្តាដល់ពួកខ្ញុំដល់ពួកខ្ញុំផងបងប្អូនអរគុណឲ្យមេត្តាដល់ពួកខ្ញុំផងសូមមេត្តាដល់ពួកខ្ញុំផងអរគុណពួកខ្ញុំផងអរគុណហើយអរគុណហើយអរគុណហើយណ៎ណ៎ណ៎អូយឯងនេះចង់ច្រាស់មែនហេតុអីបានចាឯងមកឆោតប្រាស់របស់យើងយ៉ាងនេះអរគុណដែរអរគុណអរគុណលោកម្ចាស់ហើយអរគុណអើអបចាងសុស្ដីណែហើយគាត់នេះជាណាហ្នឹងហ៎ឯងអត់ដឹងទេអីម្នាក់នេះគឺជាឪពុករបស់ចាងជីចិនហើយអ្នកដែលនៅក្បែរគាត់នេះគឺប្អូនប្រុសរបស់ចាងជីចិនឈ្មោះចាងជីឈៀននោះអីហើយដូច្នេះបានជាដៃទលាយអូលោកអ៊ំចាងអើយអើយលោកអ៊ំចាងសូមមេត្តាជួយផងជួយផងជួយជួយខ្ញុំផងជួយផងអឺរបស់លីអូមានរឿងអីទៅនោះអើកូនប្រុសជួយកូនប្រុសខ្ញុំផងកូនប្រុសរបស់យ៉ាងម៉េចហើយអើសុកសុកសន្តិសុខខាងពុនចាប់កូនខ្ញុំទៅបាត់ទៅហើយហឹមមានរឿងយ៉ាងនេះផងអីយកទៅមើលមើលបានសុំជួយសុំជួយទៅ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 វ៉ៃទៅប្រាំមែនវ៉ៃហេប្រឆាំងជាមួយនឹងរាជការផងហើយថយជំនាញលំចាំអើយថយថយថយលំចាំថយថយថយចាំច្បាស់មែនថយមើលហើយនេះអោះលំចាំគឺលំទេអីអូអាចជំនាញក្រុមអីបាទបាទបានខ្ញុំឈ្មោះថាតន់សិនអូតន់សិនអើនៅសាលាស្រុកណអអនជំរាបលោកម្ចាស់ខ្ញុំផ្នែកបងពុនផ្នែកបងពុនមិនបានចេះដាក់ខ្នោះដៃយ៉ាងនេះអើគេមិនព្រមបងពុនគេធ្វើបាបយើងគេធ្វើបាបយើងទេអាកូនឆ្កែប្រាប់យើងមកមើលតើមានរឿងអីកើតឡើងទៅនឹងហ៎លោកម្ចាស់លោកក៏ដឹងដែរពួកយើងមានស្រែចំនួន10ហិកតាក
កាលពីជាង10ឆ្នាំមុនទឹកលិចលង5ហិកតាទៅខូចខាតសត្វទឹកខ្សាច់ហើយនេះស្រែដែលយើងបានធ្វើពិតប្រកបនោះមានតែ5ហិកតាទេពេលដែលបងពុនម្ដងម្ដងពួកគេឲ្យខ្ញុំបងឲ្យគ្រប់10ហិកតាលោកអ៊ំគិតទៅមើលរយៈពេលជាង10ឆ្នាំជំពាក់ពុនតតគ្នាតាឲ្យពួកយើងដោះស្រាយយ៉ាងម៉េចគឺឥឡូវនេះបាយជាជំពាក់ពុនដា8ដំណឹងទៅហើយពួកគេដកពុនអត់ដឹងខុសត្រូវយ៉ាងនេះពី3ថ្ងៃមកធ្វើបាបឪពុកខ្ញុំឲ្យបងពុនម្ដងលោកចាងជំរាបតាមត្រង់ចោលគ្រូសាខ្ញុំក្រស្ទើរទៅរកបាយហុំបានទេតាមានប្រាក់ឯណាបងពុនទៀតទៅតន់សិនណាគេនិយាយជាការពុតទេណាអេហេលោកអ៊ំនេះគឺជាការពុតហើយប៉ុន្តែការដកពុនជាទុននីតិនៃការងាររបស់ខ្ញុំណាអាកូនឆ្កែគេមិនព្រមបងពុនហើយមិនព្រមទាំងយកដងដៃវាយខ្ញុំទៀតផងណាកូនឆ្កែមិនក៏ឯងវាយគេមែនហើយចុះមិនបានចំពោះគេឆក់យកបន្លែរបស់ខ្ញុំយ៉ាងនេះអាខ្ញុំឈ្មោះថៃសៀនអានសុនស្វាគមលោកម្ចាស់លុតកែថៃលោកសំជាកម្ពុជាអ្នកមានស្រុកជិញ្ចឹងនេះមែនលោកសៀនតែងទួយគ្មានអ្វីអស្ចារ្យទេលោកម្ចាស់សូមអញ្ជើញចូលអញ្ជើញអញ្ជើញជើញជើញលុតកែលោករស់ស៊ីមិនតិចមិនទួយឆ្នាំទៅបងពុនប្រហែលដែរចូលនិយាយទៅមើលអខ្ញុំបង3408ដំណឹងឯដោះប៉ុន្មានណាហើយតែកបងតិចម្លេះពិតជាប៉ុណ្្នឹងមែនណាហាងកណាត់ក្នុងមួយឆ្នាំចូលកណាត់ប្រមាណពួកពុនមានកត់ត្រាទុកឲ្យពួកយើងបងតាមជាក់ស្ដែងឬមួយលោកសង្ស័យហាងកណាត់របស់យើងរត់ពុនមែនទេនេះជារឿងមិនពិតនោះទេសំទោសណាគឺមិនពិតឡើយលោកតកែមិនឆ្ងល់ទេខ្ញុំគ្រាន់តែពិនិត្យធម្មតាតែប៉ុណ្ណោះទេណាពិនិត្យធម្មតាលោកម្ចាស់ជីងលោកម្ចាស់សារជឿប្រជារាអត់ដឹងអីទេបើសារជឿតទៅទៀតលោកម្ចាស់ជីងប្រហែលជាមិនហ៊ានពិនិត្យនោះទេអ្នកណាថាខ្ញុំមិនហ៊ានពិនិត្យខ្ញុំឮថានៅជីងចៅមានស្រែដ៏ល្អជាង1000ហិកតាស្រែនេះរយៈពេល5ឆ្នាំមិនបាច់បងពុនទេលោកម្ចាស់ជីងលោកហ៊ានស្រាវជ្រាវទេឲ្យតែធ្វើខុសច្បាប់ហើយនឹងកិច្ចពុននោះខ្ញុំប្រកាសស្រេចជ្រើសតតទៀតជាមិនខានទេក្លាហានមែនអឺលោកដឹងថាដីនោះជារបស់នណាទេខ្ញុំមិនខ្វល់ថាជារបស់នណាគេទេលោកម្ចាស់ជីងបើខ្ញុំប្រាប់លោកលោកប្រកាសជាភ្នាក់ផ្អើលខ្លាំងណាស់អឺខ្ញុំមានតែចំណុចល្អមួយទេគឺឆ្នាំធំល្អណាស់ពេលដែលលោកស្រាវជ្រាវដីនោះរួចហើយចាំមកស្រាវជ្រាវបញ្ជីរបស់ខ្ញុំក៏បានដែរណាឆ្នាំធំណាស់គាត់តែឈ្មោះទៅតែប៉ុណ្ណោះរៀនកែកាងយ៉ាងនេះជាមួយនឹងយើងផងហ៎ហ៎លោកកំពុងតែមើលស្រាមន្ត្រីនៃឆ្កាហើយតើលោកដឹងទេពួកលោកហ៊ានធ្វើមជ្ឈីខ្លាញ់ខ្លាយខ្ញុំក៏មានសិទ្ធិបិទហាងរបស់លោកដែរដឹងហើយទេលោកម្ចាស់កុំខឹងអីខ្ញុំគ្រាន់តែនិយាយលេងជាមួយលោកម្ចាស់ទេបើលោកម្ចាស់ចង់ពិនិត្យពុននោះគឺជាការងាយណាស់បន្តិចទៀតខ្ញុំនឹងយកបញ្ជីទាំងអស់យកជូនទៅលោកម្ចាស់ពិនិត្យមិនចាំបាច់លោកមកពិនិត្យដល់កន្លែងនោះទេណាម៉េចទេមនុស្សដូចខ្ញុំគឺមិនចេះនៅស្ងៀមទេហើយក៏មិនចាំបាច់និយាយច្រើនដែរយកបញ្ជីមកខ្ញុំមកអរលឿនតែយកបញ្ជីភ្លាមមកបាទបាទលោកម្ចាស់ជិញចង់ស្រាវជ្រាវបញ្ជីរបស់យើងទើបគាត់អស់ចិត្តណោះកូនឆ្កែគ្មានកំបោតទេខ្សែ5ហិកតាគឺត្រូវបងពុន10ហិកតាហើយមែនហើយធ្វើយ៉ាងនេះអញមិនធន់ណាធន់ណាអឺមែនហើយធន់ណាមែនហើយកូនប្រុសរបស់អ៊ំគឺជាមហាមន្ត្រីទី1ហើយជាបងប្អូនមិនសមហេតុផលយ៉ាងនេះតរសោះហើយមែនទេគួរខែចូលឡើងខ្សែ5ហិកតាមិនដែលបងពុនមកកាន់ម៉ាស៊ីនហាត់អីក៏ជារៀបទុយតាយើងទៅបងពុនមែនហើយមែនហើយអឺអ្នកដែលដកពុនគឺដឹងតែពីគេមិនចាំបាច់បងពុនក៏បានដែរតើមែនទេណាមែនធ្វើយ៉ាងនេះមិនត្រឹមត្រូវទេធ្វើយ៉ាងនេះមិនត្រឹមត្រូវទេមែនហើយអើអត់ឯងចង់និយាយស្អីហ្នឹងហ៎បងពុនឯងជាពាក់តិចជាងគេ
ឯងមានដល់ខ្លួនទេឯងគឺជាអ្នកជាពុនណៃតាគឺ9ឆ្នាំមិនតាន់បងពុនទេខ្ញុំដឹងការបងពុនរបស់យើងទាំងអស់គ្នាគឺសុទ្ធតែបងពុនងងឹតហេតុនេះហើយយើងមិនចង់ទេឯងអើអ្វីទៅបងពុនសម្រាប់ជាងនេះច្បាប់រៀបការសម្រាប់មេជាងគ្រប់យ៉ាងគឺត្រូវធ្វើការបងពុនគេហៅថាបងពុនមេជាងការដល់ពុនពជាងយ៉ាងនេះដូចជាគួរឆ្ងល់មែនលោកតាខ្ញុំគាត់ជាជាងមែនប៉ុន្តែគាត់ស្លាប់8ឆ្នាំទៅហើយខ្ញុំនៅពួកខ្ញុំមិនមែនជាជាងទេតែអ្នកទាំងអស់គ្នាបែរជាឲ្យពួកខ្ញុំទៅបងពុននោះបានន័យថាគម្រាមកំហែងពួកយើងវាមិនសមហេតុផលនោះទេមែនហើយមែនហើយមិនសមហេតុផលទេអស់ហើយឯងបានហើយបានណាស់នេះមនុស្សស្លាប់ទៅហើយទៅបងពុនធ្វើអីទៀតទៅនឹងការពិតគឺចេះទេរាជការពិនិត្យការបងពុនសម្រាប់ជាង10ឆ្នាំធ្វើមួយដងប៉ុន្តែការស្លាប់បាត់ទៅគឺពិនិត្យឡើងវិញនៅក្នុងលើកក្រោយនេះគឺទៅអាចកែសម្រួលឡើងវិញបានហើយដូច្នេះហើយគ្រូសាឈិនតាម៉ៅនេះគឺត្រូវចាងការបងពុនយ៉ាងនេះគឺជាការត្រឹមត្រូវដែរទេមែនមែនត្រូវទេពួកយើងបងពុនតាច្បាប់ដល់ពុនតាមច្បាប់រាជការហើយពួកឯងចង់ថាមកទៀតហ្នឹងណាលោកតាយើងស្លាប់8ឆ្នាំទៅហើយសពក៏រួចដែរតែមានរឿងអីត្រូវបងពុនទៀតនោះនោះបានន័យថាពួកយើងនេះបងពុនខុសច្បាប់ចង់រួចឯងមិនទេដាក់ខំព្រមណែណែណែសៀមសៀមកំរត់ណែសៀមតែសៀមកំរត់កំរត់កំរត់ណែសៀមបន្តិចដល់ពុនប្តីណែសៀមហើយធ្វើយ៉ាងនេះអាយុធធរអាយុធធរធ្វើបាបប្រជារាស្ត្រអាយុធធរអាយុធរអាយុធរពួកយើងចោលហិចអូអូពុកពុកពុកជិះផងជិះផងពុកឆាប់គ្រូប៉ែមកឆាប់ឡើងឆាប់ឡើងឆាប់ហៅគ្រូប៉ែឲ្យឆាប់ឡើងលំចាស់ជិញលំចាស់ជិញមានរឿងកាលាហើយមានរឿងស្អីទៅសន្សុកដល់ពុនធ្វើឲ្យលំចាស់ទៅរបួសហូរឈាមស្លាប់បាត់ស្មារតីតាហើយណាថាម៉េចលំចាស់ណាទៅគឺឪពុករបស់លោកមហាមន្ត្រីហ៎ទៅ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 ណែណែណែអាយនឹងមើលជីនេះចុះណាបើទៅមើលសិនពុកពុកយ៉ាម៉េចហើយពុកពុកយ៉ាម៉េចហើយពុកលោកតាពុកលោកតាពុកលោកតាយ៉ាងម៉េចទៅហើយលោកតាលោកតាទៅរបួសហើយហាគិតយ៉ាងម៉េចទៅកុំសួរចានជួយលោកតាឲ្យចូលសម្រាប់សិនទៅតាមទៅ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 លោកម្ចាស់លោកម្ចាស់យ៉ាងម៉េចទៅហើយលោកម្ចាស់លោកម្ចាស់យ៉ាងម៉េចហើយលោកម្ចាស់យ៉ាលោកម្ចាស់មានឯកាឡានទៅគិតយ៉ាងម៉េចទៅមកកុំនិយាយចាំទៅចាប់ចុះទៅទៅលឺលឺចុះក្នុងចុះក្នុងចុះក្នុងលឺលឺទៅទៅពួកយើងដាក់គ្រូពេទ្យពុកប្រកាសជាម៉េចទីណាទៅទៅទៅអណាមនុស្សរត់អស់ទៅហើយលំចាស់ចាស់មានអីកាលឡើងគាត់ទៅដល់ពុនសោះហេតុអីបានជាធ្វើឲ្យលោកអ៊ំចាងទៅរបួសយ៉ាងនេះណែខ្ញុំបើលោកអ៊ំចាងមានគ្រោះអ្វីមួយនោះឯងប្រកាសជាមនុស្សខ្លួនទេលំចាស់ចៅលោកមកហើយហ៎លំចាស់ទី2លោកអ៊ំចាងតាយ៉ាងម៉េចទៅហើយណាគ្រូពេទ្យកំពុងតែព្យាបាលគាត់ណាសិនសៀងបានម៉ែឯងយកទឹកចេញទៅបានចាំមិនដែរអឺប៉ះជាមួយទីគ្រាន់តែរបួសលើក្បាលតែប៉ុណ្ណោះมันប៉ះពាល់ដល់សរសៃតែហូរឈាមច្រើនពេកគឺថាត្រូវការសម្រាប់យ៉ាងតិចក៏កន្លះខែដែរអ្នកបងលំចាស់ចៅមកសួរសុខទុក្ខពុកណាអ្នកបងឲ្យគាត់ចូលមកហើយលំចាស់ចៅយ៉ាងមិនទៅហើយនឹងជិះមកតាមខ្ញុំហ្នឹងអាយ៉ាចំមែនល្មមហើយអាយ៉ាលោកអ៊ំចាងលោកអ៊ំយ៉ាងមិនទៅហើយនឹងអូយហេតុអីបានជាយ៉ាងចឹងទៅវិញនឹងហ៎លោកអ៊ំគ្រូពេទ្យមករួចហើយគ្រាន់តែរបួសតិច
ទួចសម្រាប់មួយរយៈពេលប្រកាសជាជាឡើងវិញហើយហើយលោកអ៊ំចាំងលោកអ៊ំមិនអាចនិយាយចឹងបានទេលោកអ៊ំជាឪពុករបស់មហាមន្ត្រីជាន់ខ្ពស់ទី1ណាត្រូវរបួសដោយសារតែពួកសន្តិសុខដកពន្ធនេះគឺជារឿង200ប្លាយឆ្នាំមិនដែលមានការឡើងតល់តែសោះហើយពួកនេះវាយលើក្បាលរបស់លោកអ៊ំបីដូចជាកំបិតចាក់ចូលក្នុងដើមទ្រូងរបស់ខ្ញុំយ៉ាងចឹងណាជីសៀឈិនពិតជាថ្លាមធំមែនគេបញ្ជាពួកសន្តិសុខធ្វើបាបលោកអ៊ំយ៉ាងនេះខ្ញុំមិនអត់អោនឲ្យពួកគេទេរឿងនេះវាគ្មានតាក់ទងជាមួយនឹងគេទេអាយ៉ាលោកអ៊ំចាំងលោកអ៊ំតែងតែមានមេត្តាយ៉ាងនេះតែលោកអ៊ំដូចជាចិត្តល្អជ្រុលហើយលោកអ៊ំមានដឹងទេអ្ហ៎ជីងសៀឈិនបីដូចជាចចកនៅក្នុងព្រៃគេដើរតួជាមនុស្សល្អត្រឹមត្រូវតែពោពេញដោយគំនិតអាក្រក់យ៉ាងខ្លាំងតាមខ្ញុំយល់គួរតែយករឿងនេះធ្វើឲ្យវែងឆ្ងាយដេញជីងសៀឈិនចេញពីជីងជើតែម្ដងទៅវាបានហើយដេញគាត់ហេតុអីបានជាដេញគាត់អញ្ចឹងអ្នកទាំងអស់គ្នាមិនយល់ទេអីតាំងពីជិញសៀឈិនមកទីនេះមួយថ្ងៃមួយថ្ងៃស៊ើបពិលិចស៊ើបឲ្យកើតហាក់ដូចជាចង់ធ្វើបាបលោកអ៊ំយ៉ាងអញ្ចឹងដែរណាប្រហែលជាមិនអញ្ចឹងទេគាត់ជាមនុស្សរបស់បងប្រុសខ្ញុំទេណាអារឿងនេះខ្ញុំដឹងច្បាស់ណាស់ខ្ញុំបាននិយាយឲ្យតើគេជាចចកនៅក្នុងភ្នំចចកភ្នំបានន័យថាខំជាប់ណាស់ណាគឺអ្នកនោះហើយជីងសៀឈិនមកជីងចៅមិនបានកន្លះខែផងលឹបលោស្រាវជ្រាវស្រែរបស់លោកអ៊ំថែមទៀតផងណាមែនទេអាយ៉ានេះគឺជារឿងពិតមែនណាតំណាក់ពុនទាំងចាស់ទាំងក្មេងសុទ្ធតែជាអ្នកយកការរបស់ខ្ញុំទេជីងសៀឈិនធ្វើអីលាក់មិនចិត្តទេនេះក៏ជាមូលហេតុដែលគេមកទីនេះដែរទី1គេចង់រំលងខ្សែរយៈទីចាត់ការផ្ទៃក្នុងជាន់ខ្ពស់តាមបីទូលថ្វាយព្រះអង្គថាលោកអ៊ំដណ្ដើមយកខ្សែរបស់រាជការទី2ខ្សែរបស់លោកអ៊ំកាន់កាប់តែអាមេរិក5ឆ្នាំនេះមិនចាំបាច់បងពុនច្រើនណាស់មកហើយតើមែនទេណារឿងនេះពិតជាសំខាន់ណាស់ហេតុអីបានជាលោកមិនប្រាប់យើងផងទៅខ្ញុំខ្លាចតែលោកអ៊ំខឹងតែប៉ុណ្ណោះទេតើដែលលោកឲ្យដីរាជការនេះមកយើងលោកថាមិនមានបញ្ហាទេមែនទេហ៎រឿងនេះវាគ្មានបញ្ហាតែមនុស្សយើងមានបញ្ហាជីងសៀឈិនពិតជានៅជីងចៅសាជឿតទៅទៀតខ្ញុំក៏មិនដឹងថាគិតយ៉ាងម៉េចតទៅទៀតដែរលំចាស់តាមានការអីឬថាកូនចៅរបស់លោកធ្វើឲ្យលំចាស់ត្រូវបួសមែនទេអឺមែនទេមិនមែនកូនចៅខ្ញុំបាយគាត់ឲ្យបួសទេគ្រាន់តែពេលជួលច្បល់ធ្វើឲ្យគាត់ដួលនៅនឹងកន្លែងតែប៉ុណ្ណោះទេមិនបានជាចឹងទៅវិញតាមពិតណាពេលដែលយើងកំពុងតែធ្វើការងារយើងទៅហៅកូនឆ្កែបងពុនកូនឆ្កែមិនត្រឹមតែមិនបងពុនព្រមទាំងវាយពួកខ្ញុំពួកយើងចង់ចាប់វាក៏រត់ចុះរត់ឡើងចៃដនឈិនតាមៅក៏មកដល់នាំគ្នាប្រឆាំងការបងពុនពេលនោះលោកអ៊ំចាមកដល់ចៃដនពេលនោះកំពុងតែមានរឿងរ៉ាវតែម្ដងពេលច្បុកច្បល់មិនដឹងថាណាធ្វើឲ្យគាត់ដួលនៅកន្លែងទេហើយគាត់ក៏ប៉ះពាល់នឹងដុំថ្មធ្វើឲ្យរបួសតែម្ដងទៅតែទោះយ៉ាងណាក៏ដោយលោកជាមេការមើលការខុសត្រូវកិច្ចការនេះលោកអ៊ំចាងត្រូវរបួសនៅចំពោះមុខពួកលោកឬនេះគឺលោកគឺមិនរួចខ្លួននោះទេណាដឹងទេលោកចាស់នេះជាកំហុសរបស់ខ្ញុំទេបានជាយ៉ាងនេះទៅហើយដោះសាមានកាយអាណាកូនឆ្កែហើយនឹងឈិនតាមៅហើយយកទៅដាក់គុកបាត់ទៅហើយទៀតថ្ងៃក្រោយក៏មកកោះរឿងទៀតណាបាទមកណាយើងទៅមើលលោកអ៊ំចាងសិនណារឿងនេះគឺមកពីលោកទេខ្សែ1000ហិកតាជាងគឺលោកទេឲ្យឪពុកខ្ញុំកាត់ឈ្មោះឲ្យឪពុកខ្ញុំឥឡូវនេះយើងពិបាកចិត្តក៏ព្រោះតែរឿងដីទាំងអស់នេះដែរអាយ៉ាលោកម្ចាស់ទី2ទោះជាលោកម្ចាស់ស្ដីឲ្យខ្ញុំក៏អត់ប្រយោជន៍ដែរកិច្ចការចាំបាច់គឺត្រូវតែដោះស្រាយយ៉ាងណាតែប៉ុណ្ណោះទេណាដីនេះគឺឲ្យទៅលោកវិញចុះអូយស្មានថាដីនេះឲ្យមកខ្ញុំវិញគេឈប់ដេញដោលរឿងទាំងអស់នេះហើយមែនទេអ្ហ៎នោះបានន័យថារឿងនេះកិច្ចមិនរួចទេមែនទេ
កិច្ចរួចមិនរួចគឺសាច់ទៅលើជិញសៀឈិនតែម្នាក់ប៉ុណ្ណោះម្នាក់នោះគឺមនុស្សរឹងរូសមិនយកយល់អ្វីអ្វីទាំងអស់បីដូចជាចចកក្នុងព្រៃអញ្ចឹងទេទេមិនត្រឹមតែចចកក្នុងព្រៃទេគឺចចកសាហាវបើឲ្យគេនៅក្នុងសុកចិញ្ចូវតទៅទៀតនោះយើងប្រកាសជាមិនបានសុកទេអឺឥឡូវនេះគិតយ៉ាងម៉េចទៅវិញទៅខ្ញុំនឹកឃើញវិធីមួយហើយអាចធ្វើឲ្យចិញ្ចៀនឈិនបាត់បង់កិត្តិយសហើយក៏ត្រូវចាក់ចែងពីចិញ្ចូវដែររឿងនេះលោកម្ចាំងត្រូវតែជួយខ្ញុំណាឲ្យខ្ញុំធ្វើយ៉ាងណាលោកនិយាយមកចុះទី1លោកអ៊ំត្រូវតែប្រាប់គេថាលោកអ៊ំឈឺធ្ងន់របួសធ្ងន់សម្រាប់នៅឯផ្ទះមិនជួបអ្នកណាទៀតទេហើយអីទៅលោកអ៊ំត្រូវរបួសកាន់តែធ្ងន់គឺចិញ្ចៀនឈិនក៏កាន់តែពិបាកចិត្តថែមទៀតហើយចុះទី2ខ្ញុំតរអ្នកដែលត្រូវរបួសនៅក្នុងពេលដែលមានរឿងហេតុការឡើងធ្វើលិខិតប្តឹងមួយហើយក្នុងលិខិតប្តឹងចោទថាមន្ត្រីពន្ធខាងរាជការមកដល់ទីនេះបង្ករឿងតាមដែលខ្ញុំដឹងបើសិនជាមានពាក្យប្តឹងពីនេះទៅដល់រាជធានីរាជធានីប្រកាសជាទទួលពាក្យបណ្តឹងនេះដើម្បីស្រាវជ្រាវមន្ត្រីជាន់ខ្ពស់ដូចជាអ៊ីងជិនម៉ៅវ៉ាងជឺហាវជាដើមណាសុទ្ធតែជាមនុស្សដែលរាប់អានជាមួយនឹងលោកមហាមន្ត្រីចាងជីជិនបើសិនជាពួកគេរាល់គ្នាមានការអាណិតដល់លោកអ៊ំចាងនោះអញ្ចឹងពួកគេប្រកាសជាជួយចេញមុខដោះស្រាយរឿងទាំងអស់នេះជាមិនខាននោះទេគេប្រកាសជាជួយពួកយើងឲ្យបានសម្រេចនៃរឿងនេះនេះជាវិធីល្អហើយយ៉ាងមិនទៀតទៅទី3ក៏ជាការសំខាន់ដែរព្រោះថាការវាយតបគ្នាការឡើងនៅឯជាលិញខ្ញុំទៅតាមរកជាវាយសុកជាលិញឲ្យគេធ្វើសារមួយច្បាប់រួចហើយយកទៅថ្វាយប្រះអង្គទី1ការពារទី2គឺពមានដល់មន្ត្រីពុននេះក៏ជាវិធីល្អយើងនឹងផ្ញើសម្បត្តិមកច្បាប់ឲ្យកូនយើងហើយយករឿងនេះទៅប្រាប់គេប្រសើរណាស់បើលោកអ៊ំចេញមុខរឿងនេះប្រកាសជាបានសម្រេចហើយបើសិនជាយើងធ្វើការងារព្រមគ្នាជីងសៀឈិននោះប្រកាសជាវេទនាមខានទេមែនទេអ្ហ៎យើងចង់ប្រាប់លោកម្ដងទៀតកុំឲ្យរឿងនេះវែងឆ្ងាយឲ្យសោះណាហើយយ៉ាលោកអ៊ំកុំបារម្ភកិច្ចការទាំងនេះទុកឲ្យខ្ញុំជាអ្នកដោះស្រាយវាប្រកាសជាគ្មានបញ្ហាទេកុំព្រួយលោកជួយធ្ងន់ទេនឹងມັນធ្ងន់ស្គាល់ប្រហែលទេឥឡូវនេះកំពុងតែសម្រាប់ទៅជែកលេងជាមួយលោកម្ចាស់ចៅទៀតផងលោកម្ចាស់ចៅចាលំចាំងមន្ត្រីពន្ធជិះសៀឈិនសុំជួបលោកអ៊ំទៀតគេមកធ្វើអីគេមកសុំទោសទេដឹងហ៎ហើយគេនៅណាគេនៅកន្លែងទទួលភ្ញៀវលោកម៉ាលោកអ៊ំកុំទៅជួបគេឲ្យសោះណាប្រាប់គេទៅយើងមិនជួបទេបាទលោកម្ចាស់ចਿੰញលោកអ៊ំឈឺធ្ងន់ណាស់គាត់មិនអាចទទួលភ្ញៀវបានទេណាសុំលោកត្រឡប់ទៅវិញចុះបានពេលទំនេរខ្ញុំមិនសួរសុខទុក្ខលោកម្ដងទៀតទេចុះណាលោកម្ចាស់អ៊ំមិនបានជាឆាប់ចេញមកម្លេះទៀតឯងមិនឃើញណាគេមកមុនទេគឺលោកម្ចាស់ចៅណាមើលទៅគេចង់ប្រយុទ្ធជាមួយនឹងខ្ញុំហើយលោកចង់ថាចង់យករឿងលោកអ៊ំចាងទៅរបួសធ្វើបាបលោកអ្ហ៎លោកអ៊ំចាងគឺជាអ្នកទទួលដីស្រែច្រើនយ៉ាងនេះលោកអ៊ំចាងគឺប្រកាសជាស្ដាប់ការបកស្រាយរបស់គេហើយដូច្នេះគេមិនចង់ជួបខ្ញុំទេអើអើក្រឡានក្រឡានអេធ្វើអីក្រៅក្រៅអើក្រៅធ្វើស្អីនឹងធ្វើស្អីនឹងក្រឡានទៅធ្វើអីក្រៅម្នាក់នេះគឺលោកសុងជាអ្នកប្រចាំការនៅក្នុងសាលាស្រុកឥឡូវគាត់មកមើលពួកឯងមើលពួកខ្ញុំហាវាស្អីឡមើលមានកិច្ចការក្រៅនៅក្នុងសវនាការមិនអាចសួរពួកឯងបានហើយនេះហើយបានជាមកនិយាយជាមួយពួកឯងនៅទីនេះ
លោកចង់និយាយគ្នាក៏បានដែរប៉ុន្តែយកស្អីមកឲ្យពួកយើងហូបមុនមកត្រូវហើយពួកឯងហូបបាយរួចហើយតើអីហូបបាយស្អីទៅបាយមួយវែកក្រោះគ្រុំមួយវែកបន្លែសុទ្ធគឺជាបន្លែស្វិតជ្រូកក៏វាមិនស៊ីដែរឯងទៅយកហូបនឹងស្រាមកប៉ាន់ភ្លាមមកទៅទៅចុះទៅហើឯងឈ្មោះអីចិនតាម៉ៅមិនបានជាគេហៅឯងថាអាក្បាលរុយហ៎មកប្រចាំចូលចិត្តធ្វើចាររឿងរបស់គេហ្នឹងណាតែសក់ថាខ្ញុំព្រៀបដូចជាសាន់រុយហៅទៅហៅមកហើយជួបនឹងរឿងអីនិយាយរឿងនោះដូច្នេះគេហៅខ្ញុំចឹងទៅហុចចាប់ខ្លួនពួកឯងពួកឯងមិនសុខចិត្តទេហ៎មិនសុខចិត្តទេពួកខ្ញុំសុខចិត្តអាយអូយឈឺអូយអូយតនសិនគឺជាមេក្រុមខាងពុនហើយពួកឯងហ៊ានប្រឆាំងនឹងគេផងអីជាមេពុនយ៉ាងម៉េចតនសិនក៏មិនជាមនុស្សល្អណាស់ណាដែរទៅហើយណែហូបទៅហូបបាយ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 មើលមើលអាយអូយអូយអាណែអាអោខ្ញុំហូបផងមើលអឺអឺអញហូបខ្ញុំហូបលោកសុងអាបើសិនចង់សួរចម្លើយឲ្យពួកយើងស៊ីឆ្អែតសិនឲ្យសំសួរណាលោកគឺជាមនុស្សនៅក្នុងសាលាស្រុកហេតុអីបានជាលោកមកគុកធំមកមើលពួកខ្ញុំផឹកស្រាជាមួយពួកយើងឬមួយក៏លោកនឹងចង់កាត់ទោសប្រហារជីវិតពួកយើងបើថាកាត់ទោសប្រហារជីវិតពួកឯងវាពិតជាមានមូលហេតុមែនពួកឯងនឹងថាល្អំចាងពេលនេះយ៉ាងម៉េចទៅហើយទេយ៉ាងម៉េចដែរសន្លប់បាត់ស្មារតីមិនទាន់ដឹងខ្លួននៅឡើយម្ដងនេះអាក្បាលរុយឯងនេះពិតជាបង្ករឿងហើយតើឯងដឹងទេមិនខ្ញុំជាអ្នកបាយគាត់ទេបើឯងមិនឈប់ពីកើខ្នល់ល្អំចាងទេគាត់មានអីទៅរបួសនោះប្រាប់ឯងទៅបើល្អំចាងមានគ្រោះអវ័យឬក៏ស្លាប់នោះអ្នកដែលយកទៅប្រហារជីវិតគឺពួកឯងតែម្ដងណាស្លាប់ក៏ស្លាប់ទៅខ្លាចស្អីហើយចោកខ្ញុំវិញរឿងនេះមកពីឯងបើដេញដោរឿងឡើងវិញឯងក៏មិនរួចខ្លួនដែរប៉ុន្តែអវ័យអវ័យគឺសាច់ទៅលើយើងឯនេះទេពួកឯងទាំងពីរណាបើសិនជាចង់រស់មិនមែនថាវាគ្មានវិធីដោះស្រាយនោះទេធ្វើយ៉ាងម៉េចទៅសម្រាប់ពួកឯងមានតែផ្លូវមួយទេទៅប្តឹងមន្ត្រីពន្ធវារួចបាត់ទៅហើយមន្ត្រីពន្ធណាពួកយើងមិនបំពន្ធជាកំហុសរបស់ពួកយើងទៅហើយហើយពួកយើងទៅប្តឹងគេទៀតនោះគឺរត់ទៅខុសធ្ងន់ថែមទៀតណាឯងនិយាយខុសហើយព្រឹកមិញតនសិនបាននិយាយថាមិនខ្លះគ្រួសារតកូលឈិនឯងនេះគឺជំពាក់ពន្ធ9ឆ្នាំអីទេអាកូនឆ្កែជំពាក់ពន្ធ1ឆ្នាំទល់1ឆ្នាំទើបតែ8តម្លឹងមែនទេអ្ហ៎ចាំបាច់ជំទាស់ធ្វើអីត្រូវហើយប៉ុន្តែ1ឆ្នាំទល់1ឆ្នាំគ្មានបងពន្ធនោះវាជារឿងពិតហើយតនសិនត្រូវចាប់ខ្លួនពួកឯងនោះបានន័យថាធ្វើបាបពួកឯងវាដូចជាហួសហេតុពេកហើយប៉ុន្តែហើយប៉ុន្តែប្រងនៅឆ្ងាយរឿងនេះគឺសាច់ទៅលើអ្នកដកពន្ធនិយាយតាមចិត្តតែប៉ុណ្ណោះទេអាកូនឆ្កែនិយាយនេះត្រឹមត្រូវមួយយ៉ាងប៉ុន្តែម្ដងនេះมันដូចពីមុនទេនៅក្នុងជីងចៅមានសាលាស្រុកជាង10កន្លែងក្រៅពីការបងពុននៅមានផ្នែកផ្សេងផ្សេងពួកគេអាណិតពួកឯងណាប៉ុន្មានណាហ៎មែនហើយនេះគឺជារឿងពិតមួយយ៉ាងទៀតគឺលោកម្ចាស់ចៅយើងតែម្ដងណាព្រមទៅលោកម្ចាស់សិននៅសាលាស្រុកមន្ត្រីផ្សេងផ្សេងដែលប្រចាំការនៅក្នុងនេះក៏មានការអាណិតដល់ពួកឯងដែរបានដឹងថាយើងមានការពិបាកមានគេធ្វើបាបហេតុអីបានជាគេដាក់តន្តកម្មយើងទៀតមើលចោះដៃទី2របស់យើងត្រូវរបួសហូរឈាមខ្លាំងហើយមុខខ្ញុំក៏អញ្ចឹងដែរអាយ៉ាអ្នកដែលដកពន្ធនោះកាចសាហាវយ៉ាងនេះ
ពួកឯងធ្វើខុសមុនគេមានរឿងអីមិនធ្វើបាបពួកឯងហេតុនេះហើយណាពួកឯងត្រូវតែប្តឹងប្តឹងអ្នកដោះពន្ធហ្នឹងឯងត្រូវហើយអាកូនឆ្កែឯងចេះអសតទេណាទេខ្ញុំធ្លាប់មានខ្លះខ្លះដែរតែខ្ញុំភ្លេចច្រើនណាចង់ប្តឹងគឺគ្មានអាណាជួយសរសេរពីម្ដងឲ្យខ្ញុំទេគិតតែមិនទៅត្រូវហើយយើងគិតគូររួចទៅហើយពីបណ្ដឹងសរសេររួចដែរសំលោកអានឲ្យខ្ញុំស្តាមតិចមើលស្រុកជិញលីងគឺជាស្រុកកំណើតរបស់លោកមហាមន្ត្រីទី1ហើយក៏ជាទឹកដីស្ថិតក្រោមការគ្រប់គ្រងរបស់ព្រះអង្គប៉ុន្តែដំណាក់ពុននៅក្នុងតំបន់ជិញជើប្រំណាយរបស់ខ្លួនធ្វើបាបរាជដកពុនផ្ដេសផ្ដាសការដកពុនកាន់តែច្រើនទៅហើយធ្វើបាបរាជតូចតាចដូចជាពួកខ្ញុំប្រជារាស្ត្រមានការលំបាកខ្លាំងពេកហើយយ៉ាងម៉េចពួកឯងព្រមផ្តិតមេដៃទេយ៉ាម៉េចខ្លាចយើងក៏ហោះពួកឯងទេយើងធ្វើនេះគឺដើម្បីជួយពួកឯងទេពីបណ្ដឹងនេះទៅអសុរបួលមកជប់អ្នកដល់ពុនកុំប្រាប់អ្នកណៅសោះបាទបាទកុំនិយាយរឿងពីបណ្ដឹងណាបាទបាទហេតុអីទៅព្រោះតែចោលពួកឯងឈ្នះក្តីនេះអស្ចារ្យសេតារបស់លោកពិតជាអស្ចារ្យមែនមកហើនេះគឺជាដានីក្រាញកាលពីសម័យរាជវង្សសុងរសារតាំងពីដូនតារបស់ខ្ញុំរហូតមកដល់ពេលនេះមានប្រវត្តិសាស្ត្ររាប់រយឆ្នាំទៅហើយណាហើយនេះអាយុដានីទៅប្រចាំចុះប្រចាំអីដើមបុរាណមានតម្លៃប្រមាណទៅយ៉ាងហើយនឹងក៏100ដំណឹងដែរចាត់ទុកថាហាមចាំចិត្តអាក្រក់មិនបានផ្លាច់ចុះណាចាំហើយណាក៏បាន20ដំណឹងដែរយល់ទេលំចាអស់មិនក៏យករបស់គ្រួសារទៅបញ្ចាំមានការចាំបាញ់ខ្ញុំក៏គ្មានប៉ាន់នៅក្នុងដៃដែរហើយដូច្នេះហើយមានតែយកដើមនេះទៅបញ្ចាំសិនទៅចុះលំចាកុំអាលយកទៅបញ្ចាំអីបានទេខ្ញុំរំជួយបាយទៅខ្ចីប្រហែលជាបាន20ដំណឹងយកមកជូនលោកដែរណាខ្ញុំមិនមែនមានតម្លាប់ខ្ចីប្រាក់ពីគេនោះទេបានណាមិននិយាយច្រើនពេកទេណាយកទៅប្រចាំទៅបាទហើយតោះសិនណាលំចាស់ព្រឹកស្អែងឯងចូលទៅក្នុងគុកមើលមើលឈិនតាម៉ៅជាមួយអ្នកកូនឆ្កែយ៉ាងម៉េចទៅហើយនេះទេលំចាស់ជីងអូលំចាស់សិនទេលំចាស់ជីងលំចាស់ជីងមកសាលាស្រុកទាំងព្រលឹមតាមានការចាំបាច់អ្វីទេខ្ញុំទទួលបានដំណឹងថាចៅឈៀនគឺចង់ឲ្យអាកូនឆ្កែហើយនឹងឈិនតាម៉ៅធ្វើពីបណ្ដឹងបណ្ដឹងអំពីអ្នកពុនដានោះនៅក្នុងសាលាស្រុកនេះតាមមិនដាច់ទេហ្នឹងហាខិតអីបានធ្វើអញ្ចឹងចៅឈិនធ្វើយ៉ាងនេះដូចជាហួសហេតុពីហើយយើងគឺមិនខ្លាចទេខ្ញុំមានវិធីអាចទប់ទល់ជាមួយគេបានធ្វើយ៉ាងម៉េចទៅលោកគិតមើលតើលោកស្ទុយត្រីធំបានមែនទេលោកចង់និយាយពីអំចាំងមែនទេទេហេឡូអំចាំងមិនអាចប៉ះពាល់បានងាយទេខ្ញុំចង់និយាយពីមនុស្សម្នាក់ផ្សេងទៀត
អាណាគេកំពូលអ្នកមាននៅក្នុងស្រុកដែលជាថកែហាងតណាត់លោកតកែឈិនថៃខ្ញុំទៅហើយតកែមិនបានទេអូមិនបានជាអញ្ចឹងគេហាមមិនលំអំចាំងបិទមិនលំអំចាំងគេយករឿងអំចាំងដែលកាន់កាប់ដីស្រែ1200ហិកតានោះមកធ្វើជាលេសប្រឆាំងជាមួយលពួតយើងនឹងណាគេយករឿងរបស់លំអំចាំងមកនិយាយវាពិបាកទប់ទល់ណាស់ប៉ុន្មានណាប្រហែលថ្ងៃនេះខ្ញុំចូលហាងជាច្រើនពួកគេទាំងអស់គ្នាអ្នកណាក៏ដឹងថាចាញ់ឈៀននេះបានជន់ដីចំនួន1200ហិកតាឲ្យទៅលំអំចាំងហើយម្ចាំងទៀតរយៈពេល5ឆ្នាំហើយមិនដែលបងពុនមកកម្មសិនទេណែនេះហើយគឺស្លាប់ពុននៅជីងជើមិនអាចដោះស្រាយបញ្ហាពុននៅក្នុងជីងជើក៏បានហើយលោកម្ចាស់ជីងលោកឆាប់ទៅតាក់តងថ្នាក់លើឲ្យលោកទៅរាជធានីវិញទៅទៅវិញហ៎បាទទៅមិនបានទេហេតុអីទៅលោកដឹងណាស់តើមុននឹងខ្ញុំមកទីនេះខ្ញុំបានសន្យាជាមួយនឹងលោកម្ចាស់ចាងគឺនឹងលោកម្ចាស់វាងតែពីអ្នករួចទៅហើយពីព្រោះថាស្រុកជីងជើគឺជាស្រុកបងពុនតិចបំផុតនៅក្នុងឆ្នាំមុនមុនបើសិនជាដោះស្រាយមិនចេញទេខ្ញុំត្រូវទទួលពីនេះឥឡូវមានរឿងរបស់លោកអ៊ំចាងមករៀបរៀងដំណើររបស់លោកយើងមិនគិតថាលោកបកាយណាក៏ដោយក៏មិនអាចដោះស្រាយបញ្ហានេះបានដែរប៉ុន្មានណាហើយដូច្នេះខ្ញុំគិតថាខ្ញុំនឹងយករឿងលោកអ៊ំចាងដែលទទួលបានដីស្រែ1200ហិកតាទៅជម្រាបលោកម្ចាស់ចាងសិនទៅបានលោកជិញលោកឈួតទេអីខ្ញុំអត់ឈួតទេខ្ញុំបានគិតពិចារណារួចទៅហើយបើសិនជារឿងនេះលោកអ៊ំចាងគឺដោះស្រាយមិនបានទេសភាការបងពុនចិញ្ចឹមនេះគឺប្រកាសជាមិនអាចដោះស្រាយបានជារៀងរហូតតើលោកមានបានគិតទេបើលោកធ្វើយ៉ាងនេះនោះប្រកាសជាធ្វើឲ្យលោកម្ចាស់ចាងអាម៉ាស់មុខលោកម្ចាស់ចាងមានគុណធំធេងចំពោះលោកសូមលោកកុំធ្វើអ្វីដែលធ្វើឲ្យគាត់ឈឺចាប់និងស្ដាយក្រោយឲ្យសោះលោកម្ចាស់សិនណាអាអ្វីដែលលោកនិយាយខ្ញុំក៏គិតដែរឆ្នាំទៅព្រោះចំនួនចលនាដកពុនដីស្រែលោកម្ចាស់លីវៃនោះហើយនឹងប្រអមម្ចាស់ស៊ីដល់មានដីស្រែច្រើនជាងគេគឺពិតជាស្អប់លោកម្ចាស់ចាំងស្ទើរតែចង់ស៊ីសាច់ទៅហើយបើសិនជាខ្ញុំយករឿងនេះនិយាយចេញមកពួកគេប្រកាសជាឆ្លោះឱកាសនេះមកប្រឆាំងជាមួយនឹងលោកម្ចាស់ចាំងប៉ុន្តែបើសិនជាខ្ញុំមិនយករឿងនេះទៅជម្រាបគាត់សភាពការនឹងដកពុនចិញ្ចឹមនេះគឺប្រកាសជាដោះស្រែមិនចេញទេលោកគួរយល់ហើយកណ្ដាលគឺមិនអាចខ្ចប់ភ្លើងជាទេបើសិនជារឿងនេះបែកការទៅលេចលឺដល់លោកម្ចាស់ចាងហើយនឹងប្រអមម្ចាស់ស៊ីនោះលោកម្ចាស់ចាងប្រកាសស្មុគស្មាញទៀតហឺនេះជាការពិតហើយប៉ុន្តែលោកជឿថាលោកម្ចាស់ចាងពិតជាដោះស្រាយតាមច្បាប់មែនទេហើយមិនកាន់ជើងឪពុកគាត់មែនទេរឿងនេះខ្ញុំជឿជាក់លើគាត់ការជឿជាក់របស់លោកត្រឹមត្រូវខ្ញុំគិតថាយើងដើរពីជំហានសិនជំហានទី1គឺយើងផ្ញើសារទៅជម្រាបលោកម្ចាស់ចាងជាមុនសិនហើយជំហានមួយទៀតនោះគឺយករឿងរបស់កូនឆ្កែជាមួយនឹងឈិនតាម៉ៅគឺនាំហេតុមុននេះរួចហើយបន្តទល់ជាមួយនឹងចៅឈិនតែម្ដងជីងស៊ីឈិនលោកពិតជាពុះពេញដោយវិធីមែនថាដូចគង់ព្រមទៅអេមិនទេទោះលុតគង់យ៉ាងណាក្រោយក៏មិនមែនពួកឯងលុតគង់ដែរអង្គុយចុះទៅពួកអើយលំចាយពួកឯងអង្គុយឆាំអង្គុយទៅណែឲ្យចិត្តល្អមែនណែលោកកលំចាស់ចេញមែនទេមើលទៅមិនដូចមែនទេបើសិនតែខ្ញុំស្មានមិនខុសទេឯងប្រកាសជាអាក្បាលរុយនោះហើយតើមែនទេអូហ្នឹងហើយប៉ុន្តែដូចធំក្លិនស្រាណាពួកឯងផឹកស្រាហ៎ពួកយើងផឹកស្រាមែនហ្នឹង
ផឹងណែណាកុកអូណែណាពួកឯងផឹងពួកខ្ញុំអត់ស្គាល់ផងហ្នឹងលោកម្ចាស់ម្នាក់គាត់យកស្រាមកប៉ាន់មកឲ្យពួកយើងទៅពីអ្នកផឹកឲ្យមានម្ហូបខ្លែមទៀតកូនឆ្កែឯងហៅមុខហៅមាត់យ៉ាងនេះទៅហើយគឺព្រោះតែគេវាយនៅក្នុងគុកតាមមែនទេគាត់មែនហើយឲ្យតែធ្លាក់ក្នុងដៃរបស់មនុស្សក្នុងរាជការបីដូចជាសាច់នៅលើជ្រុញអញ្ចឹងសាច់តែពួកគេចិញ្ច្រាំចង់វាយណាក៏សាច់តែចិត្តដែរលោកមើលដៃខ្ញុំនេះទៅពួកគេវាយខ្ញុំយ៉ាងនេះទៅហើយណែទៅយកថ្នាំមួយឆ្នាំឡើងមកទៅបាទចាស់ចាស់ផ្ដាំឲ្យថាកុំអស់ប្រឆាំងជាមួយនារីឆ្កាគឺពិតជាមិនខុសមែនណាលោកខ្ញុំចាស់ចេញលោកពិតជាមនុស្សនៅក្នុងរាជការមែនទេពិតមែនណាខ្ញុំគឺជាមន្ត្រីរាជការពិតប្រកបឋានៈទី4ទេផងណាអំមិនក៏លោកថាឲ្យមនុស្សរាជការអាក្រក់យ៉ាងនេះពីព្រោះនៅក្នុងចំណោមមន្ត្រីរាជការមានមន្ត្រីអាក្រក់ហើយតែងធ្វើបាបជារិះខ្ញុំចាស់ឆ្នាំអស់ហើយលៀបឲ្យគេទៅបាទចិនត្មៅយើងលើកថាឯងជ្រៀងចម្រៀងស្ដីឲ្យមន្ត្រីដកពុនតាមមែនណាមែនណាគឺនៅក្នុងស្រុកជិនចៅក្មេងៗអាយុ3ឆ្នាំក៏ចេះដែរឯងនិយាយខ្ញុំសាក់ទៅមើលហេដកពុនដកពុនដកពុនប្រៀបដូចជាប្រាញ់ជីវិតដៃកាន់ច្រវាក់ខ្នោះធ្វើបាបប្រជារាស្ត្រអស់លោកថកែឃើញក៏ខ្លាចប្រជារាស្ត្រតូចតាចលៀនណាតបើហ៊ានប្រឆាំងប្រកាសជាត្រូវជាប់គុកប្លន់ណាលោកចាស់ជិញហ៎ធ្វើច្បិតថាពួកគេដកពុនកាយមែនក៏ប៉ុន្តែមិនដល់ថ្នាក់គួរឲ្យខ្លាចយ៉ាងនេះដែរកូនឆ្កែបាទលោកជិញហើយស្អប់តាន់សិនទេនឹងខ្ញុំខ្ញុំស្អំណាស់ខ្ញុំចង់តែកាប់គេជាពីកាន់ណាត់ទេអាចាយវិញអឺលោកម្ចាស់ជិញអាមាញ់មិញខ្ញុំនិយាយពាក្យតាមប្រមាណនេះគឺចង្អុលទៅមន្ត្រីអាក្រក់ឲ្យតាន់សិនយ៉ាងអញ្ចឹងណាអញ្ចឹងឯងប្រមាថអត់ឲ្យតាន់សិនទេតាមមែនអាចទេបាទឯងមិនមកបាទហើយតាន់សិនមិនទីនេះបាទលោកមីក្រុមលោកម្ចាស់ជិញឲ្យលោកចូលទៅទៅយើងលោកម្ចាស់គាត់មកហើយតាន់សិនឯងចំណាំពីអ្នកនឹងបានទេចំណាំបានពិតជាបានបាទហើយចំណាំចាប់គេមែនទេបាទអត់មានចាប់ច្រឡំទេច្រឡំបើច្រឡំហើយមិនកំសុំទោសគេអឺរឿងកាលពីថ្ងៃមុនអត់ខ្ញុំសុំទោសខ្ញុំចាស់ចេញហ៎មានរឿងមួយចង់សួរបន្តិចមើលសួរមកចោះបើចាប់ខ្ញុំឲ្យកូនឆ្កែច្រឡំហើយពួកយើងអាចទៅវិញបានទេចឹងបានតាទៅអញ្ចឹងលាអេឈប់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 ហេមិនឲ្យពួកខ្ញុំទៅទេហើយទៅទៅប្រកាសជិះទៅបានប៉ុន្តែគឺមិនចង់ឲ្យអ្នកទាំងពីរទៅដល់បានដាច់ទេទេណាតាសិនលំចាស់ខ្លួនឆ្កែនេះគឺជាប្រាក់10ដំឡឹងអាយយកទៅចុះណានៅសល់6ដំឡឹងឲ្យឈិនតាម៉ែអាយយកទៅលំចាស់តាមពិតតាន់សិនថាពួកឯងមិនប្រមបងពុនថាខកក្បានថាត្រូវក្បានដែរបើទោះយ៉ាងណាក៏ដោយគ្រួសារឯងទៅពីជាពាក់ពុនមែនឥឡូវនេះពួកឯងក៏ឃើញដែរគឺពួកគេទៅទាយកពុនប្រហែលដល់ទៅហើយយកមិនបានសម្រេចទេជាការពិតណារឿងបញ្ហាស្មុគស្មាញគ្រួសាររបស់ពួកឯងនេះគឺពិតជាគួរអាណិតណាខ្ញុំក៏សួរពួកឯងដែរនោះគឺដូចជាកូនឆ្កែអញ្ចឹងណាធ្វើស្រែ5ហិកតាប៉ុន្តែត្រូវបងពុន10ហិកតាគឺមិនត្រឹមតែបងពុនហើយត្រូវចំណាយប្រាក់ផ្សេងទៀតវាគឺជារឿងមួយដែលមិនសមហេតុផលហើយចំណាយឯងឈិនតម៉ៅគឺលោកតារបស់ឯងធ្វើច្បិតស្លាប់8ឆ្នាំមែនប៉ុន្តែពួកឯងត្រូវតែបងពុនសម្រាប់មេជាងរាល់ថ្ងៃដែររបៀបបងពុនបែបនេះគឺមិនសមហេតុផលទេវាគឺជារឿងមួយដែលគួរអស់សំណាចិត្តបំផុតណា
ប៉ុន្តែពួកឯងមានដឹងណាស់ទេបងពុនគឺបងពុនការងាររបស់អ្នកបងពុនគឺទាពុនពីពួកឯងបើសិនជាដកពុនមិនបានទេពួកឯងត្រូវបាត់បងបនស័កនោះគឺប្រកាសជាខុសហើយណាតាមការពិតទៅតនសិនក៏មិនចង់ធ្វើចឹងដែរគឺខ្ញុំមកដល់កន្លែងនេះបាន3ថ្ងៃគឺគេប្រាប់ខ្ញុំដែរគេថាការដកពុនប្រៀបដូចជាដកពុត្រាចេញពីមាត់របស់សត្វស្វាយ៉ាងអញ្ចឹងគឺមិនដឹងថាធ្វើយ៉ាងម៉េចនោះទេហើយលំចាស់មកនេះមកមកមកក្នុងនាមខ្ញុំជាមន្ត្រីរាជការខ្ញុំត្រូវតែគោរពដល់រាជការការដកពុនដីស្រែចម្ការឬមួយក៏ដកពុនជាងគឺជារឿងមួយតាមច្បាប់មុននឹងច្បាប់ពុនគេកែប្រែគឺយើងត្រូវធ្វើតាមទូនីតិបងពុនដល់ខ្លួនឯងខ្ញុំនឹងដែរយើងនឹងថាការរស់នៅរបស់ពួកឯងមានការលំបាកទោះជាយករបស់ទៅលក់ក៏ពិបាកនឹងយកមកបងពុនដែរហើយដូច្នេះហើយប្រាក់ទាំងនេះខ្ញុំឲ្យទៅពួកឯងពួកឯងយកទៅវិញធ្វើយ៉ាងណាម្ដងពុននឹងឆាប់ទៅណាឮដែរទេឮទេលោកម្ចាស់ប្រាក់នេះខ្ញុំមិនអាចយកបានទេយកទៅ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 លោកម្ចាស់ជិញណាមន្ត្រីនៅក្នុងរាជការម្នាក់ម្នាក់ល្អដូចលោកចឹងពិតជាប្រកែកណាអស់លោកម្ចាស់ជិញលោកម្ចាស់ជិញឲ្យពួកឯងទៅចុះណាតានេះលោកម្ចាស់លោកម្ចាស់យកដាក់ទៅបញ្ចាំគឺព្រោះតែឲ្យប្រាក់ទៅពួកគេទេតែចាយយ៉ាងម៉េចទៅហើយរួចរាល់ហើយទៀតល្អណាស់ឲ្យពេលណាយកពាក្យបណ្ដឹងទៅបញ្ជូនថ្នាក់លើទៅហើយខ្ញុំប្រាប់គេរួចទៅហើយព្រឹកស្អែកសាលាស្រុកបើកទ្វារភ្លាមឲ្យពួកគេត្រូវតែយកទៅសាលាស្រុកផ្លែតអឺមានប្រមាណគ្រួសារទៀតចូលរួមមិនតិចទេប្រហែលជារាប់រយអ្នកឯណោះចូលរួមល្អកាន់តែច្រើនកាន់តែល្អម្យ៉ាងទៀតណាឈិនតាមកជាមួយនឹងកូនឆ្កែគេទាំងពីរនៅក្នុងគុកមែនទេមិននៅទេកាលពីព្រឹកមិញនឹងមន្ត្រីដល់ប៉ុននោះបានដោះលែងគេទាំងពីរអ្នកត្បាតហើយហើយខ្ញុំឲ្យគេតាមពីក្រោយហើយគេទាំងពីរអ្នកហ្នឹងគឺបានចេញពីគុកគឺមិនបានរយៈពេល1ម៉ោងផងក៏ត្រូវដោះលែងភ្លាមដោះលែងតែជិញសៀឈិនអាឡិតនេះធ្វើអ្វីទៀតហើយនោះហើយមើលតាឡិតហ្នឹងគឺប្រហែលជាគួរតែដឹងខ្លួនហើយខ្ញុំឃើញថាក្រោយពីសន្តិសុខដល់ប៉ុនដាមកក្រាមលើប្រជារាស្រ្តរួចរាល់ហើយប្រជារាស្រ្តក៏បានយករឿងនេះផ្សព្វផ្សាយគ្រប់ទីកន្លែងហើយអ្នកទាំងនោះគឺគ្រាន់តែម្នាក់គឺស្ដោះទៅមាត់តែគឺអាចធ្វើឲ្យគេនោះលង់ទឹកស្លាប់បាត់ជាមិនខាននេះពិតជាមិនធម្មតានេះជាឱកាសល្អសម្រាប់យើងយើងមិនត្រូវបញ្ជាពេលទៀតទេហ៎យ៉ាងម៉េចហ្នឹងអាចធ្វើឲ្យហ្នឹងណែហេអាចធ្វើហ៎ហើយចាំផងចាំផងប៉មៅចាំផងអឺដល់ចាស់ចេញហ៎ប្រាននេះខ្ញុំយកមិនទេហេតុអីទៅបងប្អូននៅក្នុងភូមិដឹងឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅឈិនតាម៉ៅអ่ะឯងកុំបារម្ភប្រាក់នេះមិនមែនជាប្រាក់កេងប្រវាញ់ទេជាប្រាក់ត្រឹមត្រូវតាម៉ៅអូលោកម្ចាស់ជិញប្រាក់នេះគឺលោកម្ចាស់ជិញយកដើរទៅបញ្ចាំទេណាពួកឯងដឹងទេហ្នឹងណាលោកម្ចាស់ជិញលោកយកដើរទៅបញ្ចាំហ៎ថាកែហៅបញ្ចាំចិត្តអាក្រក់ពេកដើរនោះបញ្ចាំបានតែ16ដំឡឹងខ្ញុំមិនហ៊ានសម្រេចទេហើយខ្ញុំក៏បានសួរលោកម្ចាស់ជិញដែរលោកម្ចាស់ជិញនិយាយថា16ដំឡឹងក៏16ដំឡឹងចុះឥឡូវនេះប្រាក់ឲ្យទៅពួកឯងអស់ហើយតាតាម៉ៅឯងឃើញទេលោកម្ចាស់ជិញពិតជាល្អនឹងពួកយើងណាស់ក៏ប៉ុន្តែមិនគួរឯងគិតផ្ដេសផ្ដាសចឹងទេពួកឯងគិតធ្វើអីហ្នឹងលោកម្ចាស់ជិញលោកម្ចាស់ជិញខ្ញុំមិនជាមនុស្សខ្ញុំចិត្តអាក្រក់លោកម្ចាស់ជិញខ្ញុំក៏ជាមនុស្សអត់ដឹងខ្លួនដែរអត់ដឹងថាលោកម្ចាស់ជាមនុស្សចិត្តល្អយ៉ាងនេះបានហើយបានហើយហើយពួកឯងទាំងពីរអ្នកចង់និយាយសេចក្ដីហ្នឹងហើយពួកឯងមានកំហុសអីគេលោកម្ចាស់ជិញជាការពិតណាស់លោកម្ចាស់ជិញពួកយើងគឺខុសមែនពួកយើងស្ដាប់លោកអាម៉ាត់សុងនិយាយហើយស្អែកឡើងនឹងទៅស្លាស្រុកប្តឹងពីលោកម្ចាស់ជិញណាបើណាពីម្ដឹង
នៅលើខ្ញុំនេះហើយពួកគេថានថ្ងៃស្អែកយកពាក្យបណ្ដឹងមិនជូនទៅសាលាស្រុកអូការពិតណាស់ពួកអញទាំងអស់គ្នាស្អែកទៅសាលាស្រុកចុះលោកម្ចាស់ពួកយើងតែបណ្ដឹងលោកគឺប្រកាសជាស្លាប់ដោយអញ្ចាបាញ់ខានទេពួកឯងមិនបណ្ដឹងអ្នកដល់ពុនទៅបណ្ដឹងទៅសាលាស្រុកក៏បានដែរហើយព្រមទាំងឲ្យបងប្អូនចូលរួមជូនរបស់មួយយ៉ាងជូនដល់សាលាស្រុកទៅណាតានោះជាស្អីទៅនេះលោកចាស់ជិញនេះជាយបល់អខ្ញុំនឹងធ្វើតាមលោកអង្គឆ្កែអាយទៅចុះណាទៅផ្ទះរបស់ឯងទៅឯងនឹងឆ្កែជាងគេអេណាណាកុំអានទៅណាយើងចាំប្រាប់ឯងណាត្មៅណែត្មៅហ៎យើងលើថាឯងគឺជាមនុស្សដែលចូលចិត្តរកស៊ីសម្ងាត់តាមមែនដែរទេហ្នឹងរកស៊ីសម្ងាត់ឯទៅលោកចាស់ជិញណាដើម្បីដោះស្រាយជីវភាពជួនកាលមានការរពឹសដៃតែងទួចអើហេតុដូច្នេះហើយយើងចង់ពឹងឯងរឿងមួយរឿងឯងទៅអាចចាត់ទុកថារពឹសដៃក៏បានដែរណាហាឲ្យខ្ញុំជួយលួចលួចឯងទៅតាមនៅក្នុងតំបន់ជិញ្ជើគ្រួសារណាដែលមានជាងគេទៅលោកតកែហាងកណាត់សោតនឹងមានជាងគេត្រឹមទៅខ្ញុំចង់ឲ្យឯងទៅលួចមកជីនៅក្នុងហាងរបស់គេមកតែម្ដងណែដាសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត